ិតជាប្រប្រៃណាស់បានពានរង្វាន់ក្នុងដៃភ្លាមច័ន្ទសុបញ្ញាយកទៅបង្ហាញប្រគេនព្រះសង្ឃដែលខិតខំចិញ្ចឹមបីបាច់តាំងពីតូចផ្លែតកាលពីយប់មិញនេះកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Exvector Cambodia រដូវកាលទី1បានស្វែងរកឃើញហើយម្ចាស់ពានរង្វាន់នៅរដូវកាលទី1នេះគឺបានទៅលើប្អូនប្រុសច័ន្ទសុបញ្ញាជាស្ដែងសម្រាប់ថ្ងៃនេះគ្រាន់តែបានពានដល់ដៃភ្លាមស្រាប់តែម្ចាស់ពានរូបនេះបានយកទៅប្រគេនព្រះសង្ឃមួយអង្គដែលមានព្រះនាមថាជឿនផានិតដែលជាអ្នកមានគុណទី2ខំចិញ្ចឹម3បាច់តាំងពីតូចរហូតមកដល់ពេលនេះយ៉ាងណាមិញនៅក្នុងរូបមួយសញ្ញានេះពិតជាធ្វើឲ្យមហាជននិងអ្នកគាំទ្រស្ញប់ស្ញែងសរសើរដល់ប្អូនប្រុសច័ន្ទសុបញ្ញាយ៉ាងខ្លាំងព្រោះថាបើទោះបីជាពេលនេះខ្លួនទទួលបានជ័យលេភីខ្លាយជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសដែលមហាជនគ្រប់គ្នាទទួលស្គាល់ទូទាំងប្រទេសក៏ពិតមែនប៉ុន្តែប្អូនក៏មិនភ្លេចសម្ដែងការដឹងគុណយ៉ាងធំធេងចំពោះព្រះសង្ឃដែលធ្លាប់មានគុណមកលើរូបប្អូនឡើយជាមួយគ្នានោះផងដែរច័ន្ទសុបញ្ញាក៏បានបង្ហោះសារមួយយ៉ាងវែងអន្លាយក្រោយទទួលពានថាជាបឋមខ្ញុំព្រះករុណាខ្ញុំបាទសូមថ្វាយបង្គំដល់លោកបងព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមអរគុណចំពោះសម្ដេចអគ្គមហាសេនាបតីជោហ៊ុនសែនព្រមទាំងសម្ដេចកតិព្រិនមដិតមុនរនីហ៊ុនសែនជាប្រមុខដឹកនាំនៃប្រទេសកម្ពុជាសូមគោរពដល់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញានិងសូមគោរពចំពោះលោកពូអគ្គនាយកក្រុមហ៊ុនហងមាសព្រមទាំងសហការីគ្រប់លំដាប់ថ្នាក់ជាទីគោរពសូមគោរពពូមីងគណៈកម្មការទាំង4ជាទីគោរពនៃខ្ញុំច័ន្ទសុបញ្ញាសូមគោរពពូមីងជាពិធីករពិធីការនីទាំង2សូមគោរពដល់នាយកសាលានាយកសាលារងនិងលោកគ្រូអ្នកគ្រូជាទីគោរពនៅវិទ្យាល័យហ៊ុនសែនជើងធ្នង់ខ្ញុំបាទសូមគោរពដល់ពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាជាទីស្រឡាញ់រាប់អាននៃខ្ញុំបាទច័ន្ទសុបញ្ញាខ្ញុំបាទច័ន្ទសុបញ្ញាមានម្រាមដៃ10សូមធ្វើការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចនាយករដ្ឋមន្ត្រីទាំង2ព្រមទាំងឯកឧត្តមលោកជំទាវអស់លោកលោកស្រីអគ្គនាយកក្រុមហ៊ុនហងមាសព្រមទាំងពូមីងទាំង4គណៈកម្មការនាយកសាលាជើងធ្នង់ពិសេសគឺពុកម៉ែបងប្អូនក្នុងប្រទេសព្រមទាំងក្រៅប្រទេសដែលបានផ្ញើសារគាំទ្រដល់ខ្ញុំបាទច័ន្ទសុបញ្ញាតាំងពីវគ្គជំរុះដំបូងរហូតដល់វគ្គផ្ដាច់ព្រាត់ដោយខ្ញុំបាទបានទទួលជោគជ័យនោះគឺជ័យលេភីម្ចាស់ពានកម្មវិធី X-Factor Cambodia ដោយមានការផ្ញើសារគាំទ្រពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាទូទាំងប្រទេសខ្ញុំបាទសូមគោរពជូនពរដល់សម្ដេចនិងឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកអគ្គនាយកហងមាសពូមីងគណៈកម្មការព្រមទាំងសហការីក្រុមហ៊ុនហងមាសទាំងមូលលោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងសុភមង្គលគ្រប់ក្រុមគ្រួសារចាប្រិយមិត្តទូសនិកជននេះជាសារដ៏វែងអន្លាយដែលប្អូនប្រុសច័ន្ទសុបញ្ញាថ្លែងអំណរគុណគ្រប់លំដាប់ថ្នាក់ដែលចាមិនថា
ជាសម្ដេចប្រមុខរដ្ឋាភិបាលមន្ត្រីគណៈកម្មការពិធីករពិធីការនីជាពិសេសនោះគឺបណ្ដាប្រជាពលរដ្ឋទាំងអស់ដែលបានផ្ញើសារវោតឲ្យប្អូនคล้ายទៅជាម្ចាស់ពៀនផងដែរចាក្នុងនោះយើងឃើញថារូបមួយសញ្ញាគ្រាន់តែបានពៀនកាន់នឹងដៃភ្លាមគឺចាយកទៅបង្ហាញចាព្រះតេជគុណមួយអង្គដែលមានឈ្មោះថាផនិតផងដែរចាសម្រាប់ព័ត៌មាននេះគឺសូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា